ជំរាបសួរលោកខ្ញុំបាទមួយខំនៅដៃនេះសូមជម្រាបជាដែលនិយាយអំពីមេរៀនអង្គសស្ពែមដែលសមុទ្រទី1នោះគឺឲ្យរសជាតិអង្គស្វែងគឺជារសជាតិដែលមានក្របក្របវាកាពីដោយសម្បករសជាតិអង្គស្វែងជាពីតាគឺម៉ូណូកូទីដេដូននិងឌីកូទីដេដូនហើយរសជាតិអង្គហើយសមុទ្រទី2នោះគឺឲ្យបានគេថាវាជារសជាតិអង្គម៉ូណូកូទីដេដូនដោយសារតែវាក្របវាមានកូទីដេដូនមួយឯឌីកូទីដេដូនគឺសារក្របវាមានកូទីដេដូនពីរអើយទី3នោះគឺឬរបស់ជាតិរសជាតិមានទីក្នុងការនាំទឹកនិងបើកណីតាមដើមសកម្មសិទ្ធិដើម្បីធ្វើសេយកការផ្ស្រេដៀងឯដើមមានទីទៅផ្នែកខាងលើនៃនៃខាងលើដីហើយវាមានទីអាចឲ្យទឹកបើកណីឆ្លងកាត់ទៅកាន់សុខភាពដើម្បីបង្កើតសមាជិកស្រេដៀងធ្វើសេយកអើយទី1ទី4ជាតិការសំខាន់របស់ដើមគឺបែបសរសៃនាំស៊ីឡានិងប្រូអែមដែលអើយស៊ីឡាមានទីក្នុងការដឹកនាំអើយទឹកនិងអំបិលកានិកទៅការសុខភាពដើម្បីធ្វើឲ្យយកការសរៀងឯសៃប្រូអែមមានទីក្នុងការដឹកនាំអើយផ្សេងរៀងដែលបានទៅកាន់រៀងណាដែលបានធ្វើទៅជំយកទី5ហើយបានគឺក្លរភេក្លរភេមានប្រយោជន៍ចំពោះជាតិដោយក្លរភេមាននទីចាប់យកបន្ថែមពលទៅដើម្បីធ្វើឲ្យយកការសរីរាង្គហើយនៅលើស្រទាប់នេះផ្នែកខាងលើនិងក្រោមទឹកគឺមានស្រទាប់មួយស្ថានស្បអេពីដែមលើក្រោមអើយមួយទី6សឹកអើយតើសឹកជាតិមានបានស្រទាប់សឹកជាតិមាន3ស្រទាប់គឺស្រទាប់អេពីដែមលើក្រោមស្រទាប់ស្ពតនិងស្រទាប់ប៉ាលីសាស្រទាប់អេពីដែមលើក្រោមមានទីការពារផ្នែកផ្ទៃស្លឹកហើយនៅលើស្រទាប់នេះមានអើយជនទៅទៅច្រើនថាស្តូម៉ាតដែលមានទីបណ្ដោះស្មានស្រទាប់អើយស្ពតស្រទាប់ស្ពតមានបាច់សរសៃនាំអើយស៊ីឡៃនិងប្លូអែមដែលស្រទាប់នេះក្លាយជាស្រទាប់មេហើយស្រទាប់ប៉ាលីសាគឺជាស្រទាប់ដែលមានទុកក្លូរផ្លាស់ជាក្លូរភេពណ៌បៃតងដែលមានទីចាប់យកធម្មពលទៅដើម្បីកាត់បីធ្វើយកការផលិតសរីរាង្គស្មុតទី5បើស្មុតទី8ចូលប្រៀបធៀបរសជាតិម៉ូណូកូទីដនឌីកូទីដនរសជាតិម៉ូណូកូទីដនឌីកូដនមានដូចជារសជាតិម៉ូណូហើយសឹកសឹករបស់វាគឺជាត្រនងហើយសឹករបស់វាត្រនងស្របហើយក្របមានកូទីលដងមួយការមាន3សពប្រគុណឬប្រគុណ3ឯរសជារសស្ងាយនិងដើមជាបាច់សរសៃនាំនៃបាច់សរសៃនាំមួយរៃប៉ាយឯរសឌីកូទីដនគឺត្រកវាជាត្រនងបែកខ្នែងក្របមានកូទីលដង2ការមាន4ទៅ5ស្រទាប់ឯអើយដើមជាបាច់សរសៃនាំមានជាដំបងឬជាឬកែវសមុទ្រទី8នោះអើយបើប្រៀបធៀបផ្សេងនៃផ្កាមានដូចជាផ្កាមានដូចជាអើយលក្ខណៈគ្នាមានដូចយ៉ាងនេះមានជាដូចជារូបរាងក្លិនលក្ខណៈនេះមានជារូបរាងក្លិននិងត្រង់ទាយឯលក្ខណៈនេះមានជាត្របកសតកចុងស្រីចុងសឈ្មោលអើយសួរថាហេតុអ្វីបានជាផ្កាមានពណ៌ស្រស់បានជាផ្កាមានពណ៌ស្រស់គឺដោយសារតែដើម្បីតាក់ទាញសត្វល្អិតក្នុងការធ្វើដំណើរលំអងអើយធ្វើសំណួរបន្ទាប់គឺអើយតើកញ្ចុងកសួរមានបណ្ដាផ្នែកអ្វីខ្លះកញ្ចុងសឈ្មោលមានពីរផ្នែកគឺទី1គឺផ្លូវលំអងដែលមានទីទុកផ្លូវលំអងឯកឯតួកសឈ្មោលគឺមានជាតម្រូវឲ្យផ្លូវលំអង។